គរទស្សនិកជនជាទីមេត្រីយើងទៅចាប់អារម្មណ៍បាទទៅនឹងទស្សនៈការកណ្ដាលគណៈគឺការកបាតខមកម្ពុជាវិញក្នុងអំឡុងដែលប្រតិកម្មជាតិរបស់យើងមានរាជធានីខេត្តចំនួន19កំពុងតែរងផលប៉ះពាល់ដោយសារតែទឹកជំនន់យើងឃើញថាសប្បុរសជននានាក៏បានបន្តក្នុងការជួយផ្ដល់ជាថវិកាគ្រឿងឧបភោគបរិភោគបាទតាមរយៈការកបាតខមកម្ពុជាដើម្បីយកទៅចែកជូនដល់ដៃជនរងគ្រោះទាំងឡាយដោយសារតែទឹកជំនន់សកម្មភាពនៅវេលាប្រកាសទី20ខែតុលាឆ្នាំ2020នេះនៅក្នុងទីស្នាក់ការកណ្ដាលកាកបាតក្រហមកម្ពុជាលោកជំទាវពុំចន្ទធនីអគ្គលេខាធិការកាកបាតក្រហមកម្ពុជាបានទទួលជួបសមនការនិងទទួលអំណរមនុស្សធម៌ពីសប្បុរសជនចំនួន2បន្ថែមទៀតទី1គឺព្រះភិក្ខុកុសលធំម៉ូប៉ិនសុវណ្ណដែលគង់នៅកុដិលេខ4វត្តកំសានស្ថិតក្នុងភូមិព្រះពន្លាសង្កាត់ព្រៃប្រាខណ្ឌច្បារអំពៅនៅថវិកាចំនួន2លានរៀលអង្គចំនួន50បាវបាទមុងចំនួន100ភួយចំនួន100កន្ទេលចំនួន100ដោយឡែកសប្បុរសជនទី2គឺខាងភិក្ខីក្រុមហ៊ុន Manhattan International Co Ltd បាទ Manhattan SEZ ដែលថវិកាគឺចំនួន100,000ដុល្លារបាទបានថា100,000ដុល្លារនិងទី3គឺលោកគុងតេលីនិងលោកស្រីសេងហ៊ុនថវិកាចំនួន5,000 ដុល្លារសហរដ្ឋអាមេរិកសម្រាប់បម្រើដល់សកម្មភាពមនុស្សធម៌ជួយទៅដល់ប្រជាពលរដ្ឋដែលជួបការលំបាកដោយគ្រោះធម្មជាតិនិងគ្រោះមហន្តរាយផ្សេងៗជាពិសេសក្នុងស្ថានភាពគ្រោះទឹកជំនន់នាពេលបច្ចុប្បន្ននេះបានទាន់ពេលវេលានៅក្នុងឱកាសទទួលអំណោយមនុស្សធម៌ពីសប្បុរសជននោះលោកជំទាវពុំចន្ទនីក៏បានលើកឡើងប្រសាសន៍របស់សម្តេចកតេប្រឹកបណ្ឌិតប៊ុននីហ៊ុនសានប្រធានកាកបាទក្រហមកម្ពុជាដែលសម្ដេចបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះម្ចាស់អំណោយដែលបានជួយដល់កាកបាទក្រហមកម្ពុជាដើម្បីជួយដល់ប្រជាជនរងគ្រោះបង្កដោយទឹកជំនន់រហ័សនៅឆ្នាំ2020នេះដើម្បីឆ្លើយតបទៅនឹងទឹកចិត្តសប្បុរសជនលោកជំទាវក៏បានឲ្យដឹងផងដែរថាអំណោយទាំងអស់នេះនឹងយកទៅប្រគល់ជូនដល់ដៃប្រជាពលរដ្ឋនៅក្នុងពេលឆាប់ៗនេះស្របពេលដែលប្រជាពលរដ្ឋកំពុងតែជួបនៅគ្រោះអាសន្ននោះទន្ទឹមនឹងដែរបាទគឺក៏លោកជំទាវពុំចន្ទធនីក៏សូមផ្ដាំផ្ញើទៅដល់ក្រុមគ្រួសារទាំងអស់ដែលមានកូនចៅតូចៗក៏មិនដាច់ដោយឲ្យលេងទឹកពីព្រោះថាអាចបណ្ដាលឲ្យបាត់បង់ជីវិតដោយសារតែការលង់ទឹកដូច្នេះត្រូវការពារក្មេងៗទាំងអស់នោះឲ្យបានល្អជៀសវាងមិនឲ្យមានបាសនៅវិបត្តិសេរីនៅពេលដែលបាត់បង់សមាជិកគ្រួសារដោយសារការធ្វេសប្រហែសហើយក៏សូមគិតគូរនឹងយកទឹកដាក់ថែទាំសុខភាពបានល្អដោយសារអនាម័យព្រោះថាសុខភាពជាកត្តាចម្បងសម្រាប់យើងគ្រប់គ្រប់គ្នាដូច្នេះសូមគ្រប់ក្រុមគ្រួសារត្រូវបរិភោគនិងទទួលទានមានលក្ខណៈល្អស្អាតទាំងអស់ការពារនៅរោគដង្កាត់ផ្សេងៗផងដែរ